បុជានឹងឥណ្ឌាជាប្រទេសមានប្រជាធិជនដាឡើងនៅវៀតណាមច្រើនបំផុតឥណ្ឌាគឺជាទីផ្សារតិចតូចដែលលោលលឿនបំផុតរបស់វៀតណាមបច្ចុប្បន្នជាមួយនឹងភញូតិចតូចឥណ្ឌាទៅទស្សនាប្រទេសអាស៊ីនេះកើនឡើង231%កាលពីឆ្នាំមុនធៀបនឹងឆ្នាំ2019ដែលជាឆ្នាំមុនមានការផ្ទុះឡើងនៃជំងឺកូវីដ19 យោងតាមតំណិនៃពីអាញាធោជិតិសច្ចោវៀតណាមបន្ទាប់ពីឥណ្ឌាប្រទេសនេះក៏ជាគោលដៅសម្រាប់ភៀវតិសច្ចោមកពីប្រទេសដទៃទៀតដោយជាប្រទេសកម្ពុជាមាន176% ឡាវ122%សិង្ហបុរី106%និងអូស្ត្រាលី102%ក្រុមហ៊ុនអាកាសចរណ៍វៀតណាមនៅក្នុងឆ្នាំ2023បានប្រគល់ប្រជែងដើម្បីចាប់ផ្ដើមសេវាកម្មថ្មីទៅកាន់គោលដៅទេសចរសំខាន់ៗរបស់ប្រទេសវៀតណាមពីទីក្រុងធំៗរបស់ឥណ្ឌាដើម្បីចូលទៅក្នុងទីផ្សារដែលមានប្រជាជនច្រើនបំផុតរបស់ពិភពលោក តាមនេះពីរបាយការណ៍ស្វែងរកលើកិច្ចហត្តពល Google នៅក្នុងឆ្នាំ2023បានបង្ហាញថាវៀតណាមគឺជាគោលដៅទេសចរដែលត្រូវបានស្វែងរកច្រើនបំផុតដោយប្រជាជនឥណ្ឌាខណៈប្រទេសថៃនិងម៉ាឡេស៊ីបានលើកឡើងស្ថិតិការសម្រាប់ភ្ញៀវទេសចរឥណ្ឌារួចហើយរដ្ឋមន្ត្រីกระทรวงបព្វធ័ពកៃឡានិងទេសចរវៀតណាមលោកកវៀនវ៉ាន់ហុងបានចម្រាញ់ឲ្យរដ្ឋាភិបាលจัดវិធានការដូចនេះដើម្បីប្រគល់ប្រជែងជាមួយប្រទេសទាំងនោះទន្ទឹមគ្នានេះនោះទីផ្សារទេសចររបស់វៀតណាមក៏នឹង ពង្រឹកចម្រើននៅតំបន់អាស៊ីអាគ្នេយ៍អគ្នាផងដែរកํานានយ៉ាងឆាប់រហ័នីត្រូវបានគេសំណមត់ថាបានមកពីការស្ណាក់នៅដោយគ្មានទីធិការរាជ ពេល30ថ្ងៃសម្រាប់ប្រតិជននៃប្រទេសសមាជិកអាស៊ាននឹងការហោះហើរត្រង់ដល់សម្បូបែបទៅកាន់ទីក្រុងរបស់វៀតណាមប្រតិជនអូស្ត្រាលីក៏កំពុងធ្វើដំណើរទៅកាន់ប្រទេសវៀតណាមកាន់តែច្រើនដងផងដែរដោយសារតម្លៃសម្បត្តិយន្តហោះទៀតនិងជើងហោះហើរត្រង់ថ្មីមួយចំនួនពីប្រទេសរបស់ពួកគេទៅកាន់រដ្ឋធានីហាណូយនិងហូជីមិញ ដំណឹងនៃកិច្ចហតទ្រពលុសម្បត្តិយន្តហោះ Sky Scanner បានបង្ហាញថាទីក្រុងហូជីមិញគឺជាគោលដៅមួយនៅក្នុងចំណោមគោលដៅស្វែងរកច្រើនបំផុតចំនួន10ដោយជនជាតិអូស្ត្រាលីកាលពីឆ្នាំមុនបន្តពីការឡើង246%ចំនួនអ្នកទេសចរមកពីប្រទេសឥណ្ឌូនេស៊ីបានងឹបឡើងវិញដល់99%នៃកម្រិតមុនការរាតត្បាតជំងឺ Covid-19 ខណៈប្រទេសថៃនិងសហរដ្ឋអាមេរិកមានអត្រាងឹបឡើងវិញ96%នេះបើយោងទៅតាមអាជ្ញាធរ តសចរដោយឡែកតួលេខពីរប្រតិជនដែលមិនធ្លាប់មានកម្រិតខ្ពស់បំផុតមុនពេលជំងឺរាតត្បាតមានត្រឹមតែ30%ប៉ុណ្ណោះវៀតណាមទទួលបានព្យួរបរទេសចំនួន12កប6លាននាក់នៅក្នុងឆ្នាំ2023ប្រហែល70%នៃតួលេខមុនការរាតត្បាតប្រទេសនេះកំណត់គោលដៅនៅក្នុងការងើបឡើងវិញដោយកម្រិតមុនការរាតត្បាតនៃជំងឺ COVID-19 ក្នុងឆ្នាំនេះ